ថ្លែងនៅក្នុងពិធីបើកការដ្ឋានសង់សង់ផ្លូវមួយកន្លែងជូនដល់ប្រជាជននៅក្នុងឃុំកំពង់ប៉ពិលស្រុកពីរៀងខេត្តព្រៃវែងអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកពីរៀងបានថ្លែងថាការបោះឆ្នោតជូនដល់គណៈបកប្រជាជនកម្ពុជាគឺបន្តរួមថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិទៅមុខទៀត នៅក្នុងរបាយការណ៍បានបញ្ជាក់ថាសមិទ្ធផលដែលបើកការដ្ឋានសង់សង់នៅក្នុងឱកាសនេះរួមមានផ្លូវបេតុង 1 ខ្សែប្រវែង 1200 ម៉ែត្រតទៅ 5 ម៉ែត្រកម្រាស់បេតុងសូន្យ.8 ម៉ែត្រថែទាំផ្លូវខ្សាច់ប្រវែង 3000 ម៉ែត្រនិងស្លាកសញ្ញាគម្រោងមួយកន្លែងអាយរំគឹមវណ្ណៈបានលើកឡើងថាសមិទ្ធផលទាំងអស់នេះគឺជាសក្ខីភាពនៃការរីកចម្រើនឥតឈប់ឈររបស់កម្ពុជាក្រោមការដឹកនាំប្រកបដោយចក្ខុវិស័យវែងឆ្ងាយនិងភាពប្
ជូនប្រទេសជាតិនិងប្រជាជនកម្ពុជាអាយរ៉ង់បានរំលឹកអំពីតម្លៃនៃសន្តិភាពដោយលើកឡើងអំពីវីរភាពនិងការលះបង់អាយុជីវិតរបស់សម្ដេចដើម្បីបុព្វហេតុរំដោះជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតបន្តស្វែងរកសន្តិភាពជូនប្រទេសជាតិតាមរយៈនយោបាយឆ្នះឆ្នះក្រោមឆ័ត្រសន្តិភាពនេះសម្ដេចបានដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនឆាប់រហ័សលើគ្រប់វិស័យគួរជាទីមោទនៈអាយរ៉ង់បានបន្តថាសម្ដេចដេជោបាននាំយើងឲ្យរួចផុតពីជ្រោះមរណៈនៃជំងឺរាតត្បាតដល់កាចសាហាវ COVID-19 តាមរយៈការចាក់វ៉ាក់សាំងបង្ការជូនដល់ប្រជាជននិងមន្ត្រីរាជការដ៏ឥតកថ្លៃហើយថ្មីៗនេះសម្ដេចបានលើកមុខលើកមាត់ប្រទេសកម្ពុជាឲ្យពិភពលោកបានឃើញនិងកោតសរសើរស្ញប់ស្ញែងតាមរយៈភាពជោគជ័យដ៏ត្រចះត្រចង់ការធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំអាស៊ានព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមអាយរ៉ាមបានអំពីនេះឲ្យសមាជិកសមាជិកានៃអង្គពិធីទាំងមូលអញ្ជើញទៅបោះឆ្នោតនៅថ្ងៃ23កក្កដាខាងមុខជូនដល់គណៈបកប្រជាជនកម្ពុជាឲ្យបានគ្រប់គ្រប់គ្នាមានតែបកប្រជាជនកម្ពុជាទេដែលអាចការពារបាននៅសុខសន្តិភាពនិងមានការអភិវឌ្ឍរីកចម្រើនអាយរ៉ាមបានសម្ដែងនៅការគាំទ្រយ៉ាងពេញទំហឹងអាយរ៉ាមបន្តហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនសម្រាប់ថ្ងៃអនាគត